តាមតាណាចង់ឲ្យខ្ញុំចាប់ទាញចេញឥឡូវសួរថាខ្ញុំឲ្យចង់តាមតាណាឬចាប់ទាញចេញអត់មានបកកាកកទៀងគេទេកន្លែងគេជឿកន្លែងគេជឿទៅណាចង់ឲ្យខ្ញុំចាប់ទាញចេញឲ្យគេមើលហ៎ពេញមកពេញក្នុងបន្ទប់ផងបាទបាទឡូឡាពេញក្នុងបន្ទប់ហ្នឹងឃើញមកលើអញបាត់ទ្វីខ្ញុំរហូតបាត់ចាក់សោទេអ្នកសោគាត់ហ្នឹងបាទក្នុងបន្ទប់ផងនៅក្នុងបន្ទប់មុខកាក់ខាន់ក្បាល7ហ្មងឡាយនៅក្នុងបន្ទប់អត្តកាខាន់ក្បាល7បាត់ចាក់សោហ្នឹងបាទនៅក្នុងបន្ទប់អត្តកាខាន់ក្បាល7មើលខ្ញុំចេញតែក្រាក់សោហ្នឹងអ្នកឯងសំខាន់ខ្ញុំចាក់គុំខ្លួនហ្នឹងហ្នឹងដែរបើពូឯងឲ្យខ្ញុំជួបប្តីខ្ញុំឲ្យជួបបងប្អូនខ្ញុំឲ្យខ្ញុំធ្វើម៉េចខ្ញុំមកស្អែកមិនទូសំខ្ញុំមានណានេះលុយឲ្យស្ទៀមឆោយ៉ាងកោមែនឆោម៉ាក់អាហៃឆោតៃហេបាទមកគេលេងមកគេលេងឆោតៃម៉ាក់អាហៃជិះបាយឲ្យខ្ញុំមកបាយខត់ចាហេបាទមកអត្តកាខាន់បានអើទៅណាគេឲ្យតែហ្នឹងឯងហ្នឹងហ៎ឯងនិយាយឲ្យតែនេះលោកឲ្យតែហ្នឹងគេទៅមកត្រូវគេទៅមកត្រូវបលីសក់ម៉ាណាមិនដឹងថាពុកអលួយណាតែណាប៉ិនពួយហើយហើយគួយជឿធ្វើបងលើវាអត់មានតើឡាហាបងប្អូនមកសំខាន់ចង់ហើយគួយជឿមកថ្ងៃថ្ងៃថាម៉េចខ្ញុំចង់បានហើយទេអាតាណាស់នេះខ្ញុំពីបុកខ្ញុំបុកគេឬក៏បុកគេស្លាប់ហើយបើឲ្យខ្ញុំមើលឬក៏ឲ្យខ្ញុំបើសួរបងប្អូនខ្ញុំខ្ញុំមិនអត់មើលទៅគេអាចមើលរួយគេអាចមើលរួយតែឲ្យខ្ញុំធ្លាក់ទៅឲ្យអាមើលទៅបកគាត់ហ្នឹងបងខ្ញុំចិត្តប្របងអានេះគេឲ្យយើងមិនដឹងអីពីចិត្តប្របងសួរលេខឆោតឲ្យខំនៅណាឆោតតលេងហេឲ្យផាត់ដល់ថ្នាក់ហ្នឹងមែនដល់ថ្នាក់ឆោតតលេងហ្នឹងអាចទៅបុកគេដល់អឺវាស្បើហ្នឹងបុកដល់វាស្បើឲ្យមានថាផាត់នៅឆោតតលេងនេះឆោតតលេងនៅរោតាឥឡូវចាំណាហាមានផ្លូវចេញទៅឆោតវាស្បើអត់ពេញចេញទៅពេលជួយអ្ហាចុះហើយបកឡើងទៅកើតឥឡូវអត់ទេពងខ្ញុំសុំជួបបងខ្ញុំពងឲ្យជួបទេប៉ុន្តែហើយអានអាហ្នឹងហើយឲ្យខ្ញុំប្រាប់មេដែរមិនឲ្យជួបអញ្ចឹងមានការប្រែប្រែចុះថ្ងៃស្លាប់លើមានខំបើបាត់សុំខ្ញុំខ្ញុំឲ្យបងបងបងហើយក្រោយហើយក្រោយអត់ថតទេបងអត់ថតទេបងហើយក្រោយទេបងបលិបបលិបខំដែរបលិបបលិបបលិបមិនអត់ទេតើអត់ទេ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 អ
ណាអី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 
បាទបាទសុំមើលក្រៅទេបាទបាទអូត្រូវគេអាចទេបាទនេះចង់ដាក់ក៏ដាក់បានហេថតហ្នឹងហើយបាទអូគាត់មានចរិតនេះណាស់ពេលពូជាមនុស្សល្អទេតែខ្ញុំសុំទូរស័ព្ទទៅវិញណាពូមិនអីទេបាទឲ្យវាដាច់ដាច់លះអស់ពីបងថាបងលធីណាខ្ញុំសុំទូរស័ព្ទទៅទេឲ្យយីពេលអូនចាមកចាក់ចូលជាប់នៅក្នុងនេះណាចាបាទតែគុនអត់ទេអត់ទូរស័ព្ទទៅបងឯងលួងលោមអត់ក៏ចូលអូនចាចាគេអត់ទៅទូសាប់ហ្នឹងឥឡូវគេចាក់សាប់ចូលក្នុងនោះទៀតអូនចាតាមអូនណាចូលក្នុងនោះគួរជាមកឥឡូវគេចាក់ទៅទូសាប់របស់បងអូនយកអាចចូលទៅទេយកទៅទេអូនណាគេទៅមកខ្លួនមិនគេអើយកខ្ញុំអើយើអើយទៅចាទីណាចាទីនេះទៅបងចាចាតើយកទូសាប់ទេឥឡូវអញខាងណាបាទអញ្ចឹងឥឡូវនេះសមាជិកឲ្យគាត់តំណែងកណ្ដងទូរស័ព្ទហើយគាត់ចុះគាត់ចុះបងឯងគួយទៅគួយទៅគួយទៅអីយ៉ាអើគួយទៅអើគួយហើយមិនថតលេខខ្លៃខ្លួនគេទៅទូរស័ព្ទបងមកទូរស័ព្ទគេមកទេឡូបងណាបងណាអីទៅណាណាឥឡូវខ្ញុំនៅខាងហ្នឹងណាមានកសែតគេទៅខ្ញុំអើកសែតគេថតខ្ញុំហើយគេចាក់សោខ្ញុំចាក់សោខ្ញុំគេឲ្យខ្ញុំចាញ់ឯងចាក់សោខ្ញុំហ្នឹងគេឲ្យខ្ញុំចាញ់ឯងអាកតុកតារ៉ែហ្នឹងហើយមានកសែតមកថតខ្ញុំទៀតអើមានអីមកខំខ្ញុំស្លាប់លើខ្មែរខ្ញុំចាក់ខ្លាំងណាស់តែសំខាន់កុំឲ្យមានខត់ខ្ញុំអត់ទេខ្ញុំអ្នកព័ត៌មានខ្ញុំបានថតរួចហ្នឹងហើយពូឯងបានព័ត៌មានច្បាស់មកឲ្យខត់ខ្ញុំតែអរិយយាយទូសាប់ចាញ់ទៀតទៅខ្ញុំនិយាយហើយខ្ញុំនិយាយហើយតែពូឯងស្ដាប់មកហ្នឹងប្រកបមកតែចាពូចាំរឿងរបស់ខ្មួយហ្នឹងបានខ្ញុំឲ្យចេញរួចនេះទៀតចានេះពូខំហ្នឹងចា